ខ្ញុំប្រាប់ Hello យ៉ាណោមខ្ញុំក៏ជាអ្នកកូនក្រីក្រម្នាក់ក៏ធ្លាប់បបសោតក្នុងការត្រីពេលទៅទៅទឹកឡើងណាទឹកស្រក់រកដោរកពោះជីវិតខ្ញុំបបសោតរបស់ខ្ញុំវ័យក៏ខ្ញុំមានដែរនេះហើយកំពុងតែអំទុះលេងក្នុងព្រៃតែម្នាក់ឯងអោផ្សាយទីឈរក៏គង់តែអត់លេងទៅតែមិនហ៊ានជីទេកូនទូកនេះគឺជារាំងរាំងក្នុងទឹករាំងក្នុងទឹកហៅមើល mango tree ដើមរាំងហើយមានអាយុកាលមិនសមដែរណាដើមមើលមកស្អាតណាស់ទេសភាពនេះខ្ញុំអត់មានអ្នកកាន់កាមេរ៉ាថតទេគឺអត់ជឿគឺខ្ញុំផតខ្លួនឯងផតខ្ញុំលេក្នុងព្រៃជីវិតពួកយើងត្រូវមានការតស៊ូហើយបំរើសេចក្តីចរដល់មានរួមផុតត្រូវកុំបោកប្រាស view អតិជនធ្វើឲ្យផ្សាយទៅចូលតាក់ចង់ដោយសារខ្ញុំសម្រាប់ខ្ញុំដែលមកនេះខ្ញុំគឺចង់ឲ្យ view ទៅចូលសុបាយម៉ាអូតតតតតតតអូមែនយកមកបាទបាទអីអាអូម៉ាយហត Okay, you need to head? Yeah!